បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានបងប្អូនរមៀននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំបានលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយសម្រាប់ចាជួនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាខ្មែរជួយខ្មែរលោករីយ៉ានិងគូស្នេហ៍ថ្មីបានដឹកដៃគ្នាយកអំណោយទៅជួយលោកពូម្នាក់ដែលគាត់មានជំងឺរបេងឆ្អឹងនិងជំងឺសាស្បែកធ្ងន់ធ្ងរនៅខេត្ត បាទតែមុននឹងឈានចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូនកុំភ្លេចចុចស្បស្ក្រែបឡាយនិងសៀមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃជឿជាក់ថាប្រិមត្តច្បាស់ជាបានស្គាល់មិនខានបាននិយាយពីអ្នកនាងលើប្រយ៉ាដែលនេះគឺជាអ្នកលោកអនឡាញម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតនិងថែមទាំងពូកែវហាសាស្ត្រនិងទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងដោយសារតែផលិតផលរបស់អ្នកនាងល្អពិតៗ បាយ៉ាងណាមិញនៅការពីពេលថ្មីថ្មីនេះអ្នកនាងលើប្រយ៉ាបានធ្វើឲ្យមហាជនជាច្រើនមានការសម្ដែងការកោតសរសើរទៅលើរូបនាងបន្ទាប់ពីអ្នកនាងផ្ទាល់បាននាំបាគូស្នេហ៍ថ្មីទៅជួបបងប្រុសម្នាក់ដែលគាត់ស្ថិតនៅក្នុងស្រុកកោះសុទិនខេត្តកំពង់ចាមដែលសព្វថ្ងៃគាត់មានជំងឺរបេងឆ្អឹងនិងជំងឺសើស្បែកជាមួយគ្នានេះដែរបយងទៅតាមការបង្ហោះចេញពីគណនី Facebook เพจរបស់អ្នកនាងបានរៀបរាប់ឲ្យដឹងថាថ្ងៃអាទិត្យទី23ខែសីហានាងខ្ញុំលោកប្រិយាបានធ្វើដំណើរពីភ្នំពេញនាំយកថាវិការនិងគ្រឿងឧបភោគបរិភោគមួយចំនួនជូនទៅជួយបងប្រុសម្នាក់ដែលគាត់ស្ថិតនៅក្នុងស្រុកកោះសុទិនខេត្តកំពង់ចាមដែលសព្វថ្ងៃគាត់មានជំងឺរបេងឆ្អឹងនិងជំងឺសើស្បែករាល់ថ្ងៃមានតែបងប្អូនប្រុសម្នាក់នៅជាមួយគាត់ទេគួរឲ្យសង្វេគណាស់ក្នុងនាមខ្ញុំជាខ្មែរដូចគ្នាខ្មែរត្រូវចេះជួយខ្ម
rộp lìa.